អ្នកណាអ្នកណាក៏មានគោលដៅហិរញ្ញវត្ថុផ្ទាល់ខ្លួនដែរមិនថាគោលដៅនោះជាអ្វីទេបើសិនជាអ្នកខ្វះខាតចំណេះដឹងផ្នែកហិរញ្ញវត្ថុអ្នកអាចនឹងពិបាកក្នុងការសម្រេចគោលដៅនោះដូច្នេះតើចំណេះដឹងផ្នែកហិរញ្ញវត្ថុគឺជាអ្វីទៅហើយវាមានសារៈសំខាន់ដូចម្តេចខ្លះចំណេះដឹងហិរញ្ញវត្ថុសំដៅលើការអនុវត្តការចាត់ចែងលុយផ្ទាល់ខ្លួនឲ្យមានប្រសិទ្ធភាពវាមានដូចជាការធ្វើគម្រោងចំណាយការសន្សំការវិនិយោគរបៀបដោះបំណុលនិងការធ្វើផែនការហិរញ្ញវត្ថុផ្សេងៗទៀតដូចជាផែនការចូលនិវត្តន៍ជាដើមចំណេះដឹងហិរញ្ញវត្ថុមានសារៈសំខាន់ជាច្រើនដូចជា 1. ជួយឲ្យអ្នកគ្រប់គ្រងលុយបានល្អជាងមុនធ្លាប់ឆ្ងល់អត់ថាមួយខែដឹងតែអស់លុយតែដូចជាអត់ចាយលើអ្វីច្រើនផងនេះមកពីអ្នកមិនទាន់រៀបចំគម្រោងផែនការចាត់ចែងលុយឲ្យបានត្រឹមត្រូវបើសិនជាអ្នកមានគម្រោងច្បាស់លាស់វិញអ្នកនឹងមិនពិបាក stress រឿងលុយគ្រប់ពេលនោះទេព្រោះអ្នកបានដឹងច្បាស់ពីស្ថានភាពហិរញ្ញវត្ថុរបស់ខ្លួននិងមានផែនការសន្សំរួចជាស្រេចបើចេញក៏ដឹងចូលក៏ដឹងមានអីត្រូវបារម្ភទៀត 2. ជួយអ្នកក្នុងការសម្រេចចិត្តឧទាហរណ៍ថាអ្នកយកប្រាក់ចំណូលប្រចាំខែរបស់អ្នកទៅបែងចែកជា3កញ្ចប់ចំណាយប្រចាំថ្ងៃរបស់គ្រួសារការពង្រីកអាជីវកម្មនិងប្រាក់សន្សំផ្សេងៗពេលដែលអ្នករៀបចំកញ្ចប់ចំណាយបែបនេះអ្នកនឹងមានភាពងាយស្រួលក្នុងការកំណត់ការចាយវាយនិងសម្រេចចិត្តបានលឿនជាងមុន 3. កាត់បន្ថយហានិភ័យបើសិនជាអ្នកមានចំណេះដឹងហិរញ្ញវត្ថុត្រឹមត្រូវអ្នកនឹងមិនងាយខាតបង់លុយឬត្រូវគេឆបោកទេព្រោះអ្នកយល់ដឹងច្បាស់ពីកម្ចីការប្រាក់កិច្ចសន្យាក៏ដូចជាចេះថ្លឹងថ្លែងរវាងផលចំណេញនិងការខាតបង់ 4. ត្រៀមខ្លួនអ្នកសម្រាប់អនាគតចំណេះដឹងហិរញ្ញវត្ថុក៏ជួយអ្នកក្នុងការរៀបចំផែនការអនាគតផងដែរដូចជាការត្រៀមប្រាក់បង់ថ្លៃសាលាកូនប្រាក់សម្រាប់ពេលចាស់ជរាឬចូលនិវត្តន៍ឧបទ្ទវហេតុនិងតម្រូវការផ្សេងៗដែលមិនបានគ្រោងទុកមុនសរុបមកចំណេះដឹងហិរញ្ញវត្ថុគឺជាបំណិនជីវិតមួយដែលមនុស្សគ្រប់រូបគួរយល់ដឹងព្រោះវានឹងជួយយើងឲ្យសម្រេចគោលដៅផ្ទាល់ខ្លួនគ្រួសារនិងអាជីវកម្មបានប្រកបដោយប្រសិទ្ធភាពនិងសុវត្ថិភាពចាត់ចែងលុយកាក់អ្នកឲ្យបានល្អនៅថ្ងៃនេះដើម្បីសម្រេចក្តីស្រមៃនៅថ្ងៃមុខ